អ្នកឈ្នះ3នាក់ក្នុង900 comment មិនជារឿងងាយស្រួលទេណាតែនិយាយមែនខ្ញុំសប្បាយក្នុងការអានហ្មងនិយាយពីថាគេមានមួយបែបម្នាក់ហើយតានីហ្មងថាខ្ញុំបានអានទាំងអស់ចែកអត់លំអៀងទេហើយដំបូងថាចែកតែ3នាក់ឯងដល់អានចោអានឡើងថែម3នាក់ទៀតអញ្ចឹងអ្នកឈ្នះគឺលោតដល់6នាក់អចែកគេនាងក៏តែវិចែកគេក្រែមមានតែ3ឯងខ្ញុំត្រូវរត់ទៅទិញ3ថែមនាថាពណ៌ស្រស់ស្អាតស្អាតស្រស់ស្រស់នៅក្នុង3ចំណុចដែលខ្ញុំឲ្យអ្នកទាំងគ្នា comment ហ្នឹងគឺខ្ញុំមានមួយចំណុចមួយចំណុចដែលតាក់ចិត្តដូចជាស្ដែង comment អូនាងគឺគាត់ comment តែ3ម៉ាត់ទេបង្រត់ស្អាតឆ្លាតនិងរឹងមាំខ្លីតែខ្លឹមដល់ខាង comment ស្រីប៉ៅវិញដឹងហ្មងថាខ្ញុំចេះរកលុយអត់ពឹងគ្រួសារបញ្ជាក់ថាគាត់ស្គាល់ខ្ញុំកាន់តែស្ទៀវហ្មងថាចាយចូលចិត្តចាយលុយទៀតមួយទៀតវិញដឹងថាយើងចេះរកលុយពីក្មេងមួយទៀតតែយើងចរិតខ្ជូតលេងច្រើនតែការងារច្បាស់លាស់បើខាងនេះវិញគេថាខ្ញុំចូលចិត្តដើរលេងហើយជាប់ចិត្តនឹងការប្រើប្រាស់ផលិតផលរបស់ Luxury ត្រូវមកឲ្យ10លើ10ហើយក៏មិនមែនប្រើតែផលិតផលដែរសូម្បីតែកាបូបនេះហើយក៏បោះប្រ Luxury ដូចគ្នាកាន់ចេញទៅក្រៅដើរលេងអីស្អាតហើយគឺយើងដាក់អីវ៉ាន់បានច្រើនទៀតហើយមិនត្រឹមតែចូលចិត្តទេគឺស្រឡាញ់ព្រោះតម្លៃសមរម្យហើយគឺខ្ញុំប្រើត្រូវចេញទៅណាទៅណីខ្ញុំបាញ់ជាមួយនឹង Luxury Spray ដើម្បីមកខ្ញុំមានសំណើមហើយ make up ខ្ញុំជាប់បានយូរអាចបាញ់បានទាំងលើមុខទាំងលើខ្លួនថែមទាំងអាចជួយកាត់បន្ថយការរលលាកក្រហមថាក្រែមួយចែកមិនគ្រប់សូម្បីតែ Luxury Mask ដែលខ្ញុំថាចែក13ហ្នឹងណាឥឡូវត្រូវដកថែមចេញពីប្រអប់3ទៀតហើយមកប្រអប់មាន10កញ្ចប់ខ្ញុំនៅតែ4នេះបិទខ្លួនឯងអញ្ចឹងម្ចាស់ comment នឹង6ហ្នឹងត្រូវតែchat ឲ្យលេខទាំងទីតាំងមកខ្ញុំលើសពី3ថ្ងៃខ្ញុំរកអ្នកឈ្នះផ្សេងឯងដូចពេលចេញទៅក្រៅអីអញ្ចឹងគឺខ្ញុំប្រើតែពីរមុខហ្នឹងឯងងាយងាយជាមួយនឹង BB ដើម្បីបិទបាំងស្នាមហើយ UV ការពារកម្ដៅថ្ងៃតែគ្រាន់មកដល់នេះបាត់ថ្ងៃអស់លេងមុននឹងកំពុងតែក្តៅឆាបឆួលសោះហ្នឹងទីតាំងហ្នឹងគឺនៅក្រោយកោស្ពានថ្មីគេធ្វើផ្លូវខាងក្រោយអូយតែចាក់ភ្នែកអ្នកនេះចូលថតរូបស្អាតហ្មងអ្នកនេះពេលមេឃវាសតុំអញ្ចឹងណាចោលបាក់ល្វិចល្វិចស្លឹកឆោជ្រុះរំរំចាអត់អាចនៅទៀតទេយើងត្រូវតែរត់លៀងមកសានក្បាលខ្ទេចនេះខ្យល់មិនខ្យល់តិចតិចណាដាក់ឡើងចាំងប៉ាំងស្រងគ្រប់ក្បាលនិយាយមិនតាន់មកពីមាត់ទេណាមេឃភ្លៀងវូណែស្រស់ស្រាយខ្លាំងបីជាមេឃភ្លៀងរន្ទះខ្លាំងប៉ុណ្ណាក៏មិនអាចធ្វើឲ្យរលប់ make up យើងបានដែរឲ្យតែប្រើជាមួយនឹងពីរមុខនេះ UV Essence និង BB របស់ Luxury ហើយកបោបនេះខ្ញុំមិនដឹងថាគេនៅមានលក់អត់ទេដឹងតែពីមុនចាយអស់50ដុល្លារទៅបានកបោបនឹង free រត់ចេញមិនតាន់ភ្លៀងគឺមានតែដើរលេងតែភ្លៀងប៉ុណ្្នឹងឯងអត់ខ្វល់ខ្វាយចាំតែដល់ផ្ទះដេកមិនបាស។